ចំណាយ300ដុល្លារស្នាក់នៅរីសតបែបអភិជននៅលើកោះរុងជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះជួបខ្ញុំដាវិការម្ដងទៀតហើយថ្ងៃនេះដែរគឺខ្ញុំនឹងនាំបងប្អូនទាំងអស់គ្នាមកស្គាល់រីសតបែបអភិជនមួយកន្លែងនៅលើកោះរុងឥឡូវនេះគឺយើងបានមកចាំទុកនៅនឹងការិយាល័យគេតែម្ដងនៅកំពង់ផែព្រោះថារីសតគេនេះដែរគឺគេមានខាងទុករីសតផ្ទាល់មកយកយើងតែម្ដងកំពុងតែចាំទុកនេះដែរគេក៏មានបុគ្គលិកជួយណែនាំពេលកន្លែងកំសាន្តខ្លះៗនៅលើកោះរុងដែរអញ្ចឹងមិនទាន់បានប្រមាណផងឥឡូវទុកនឹងគេមកដល់ហើយតោះឥឡូវយើងឡើងលើទុកទាំងអស់គ្នាមកដល់លើទុកគេនេះដែរគេក៏មានបុគ្គលិកផ្ដល់ជាកន្សែងត្រជាក់និងទឹកសម្រាប់ជូនភ្ញៀវនៅលើទូកទាំងអស់និយាយទៅបែប VIP តែម្ដងណាបើយើងនិយាយពីការជិះទូកពីកំពង់ផែនេះទៅកោះតែម្ដងគឺចំណាយពេលប្រមាណជា45នាទីទៅដល់អ្នកទាំងអស់គ្នាបើខែអត់ភ្លៀងវិញឬមួយក៏មានខ្យល់ខ្លាំងទូកគេអាចជិះដល់កំពង់ផែ Resort ផ្ទាល់តែម្ដងណាតែដោយសារតែខ្ញុំមកលើកនេះគឺចាំខែធ្លាក់ខ្យល់ខ្លាំងអញ្ចឹងគេចតនៅខាងក្រៅកោះវិញតែខាង Resort គេក៏មានឡានមកចាំទទួលយកយើងនៅកາງកំពង់ផែតែម្ដងអញ្ចឹងណាចឹងមានអីដល់អញ្ចឹងកាន់តែសុបាយធ្វើឲ្យខ្ញុំមានអារម្មណ៍ថាបង្កើតបានបទពិសោធន៍ថ្មីមួយទៀតហើយសម្រាប់ភ្ញៀវទាំងអស់គឺយើងឡើងជិះឡានទៅជុំគ្នាអញ្ចឹងណាហើយសម្រាប់វ៉ាលីវិញឬមួយកាបូបគឺខាងបុគ្គលិកគេអ្នកដឹកយកទៅមកដល់រីសតភ្លាមមកនិយាយពីថាបុគ្គលិកគេរួសរាយរាក់ទាក់ខ្លាំងមែនតើចុះមកដល់ភ្លាមគេទទួលស្វាគមន៍យើងជាមួយនឹងភេសជ្ជៈហើយកន្សែងត្រជាក់អញ្ចឹងទៅឥឡូវហ្នឹងគឺខ្ញុំចូលមក check in នៅក្នុង lobby គេសិនណាគ្រាន់តែចូលមកដល់ខាងក្នុង lobby អ្នកទាំងអស់គ្នាគឺស្អាតប៉និតមែនតើគេធ្វើពីថ្នោតខ្មែរយើងហ្នឹងនិយាយទៅខ្ញុំចាប់អារម្មណ៍ខ្លាំងហ្មងកំពុងតែអង្គុយចាំឡានអង្គុយគេមកយកឥឡូវខ្ញុំចូលមកខាងក្នុងហាងរកទិញ spray sun spray អូអ្នកទាំងអស់គ្នាឥឡូវហ្នឹងឡានអង្គុយគេមកយកហើយអញ្ចឹងយើងឡើងឡានអង្គុយជិះទៅបន្ទប់របស់យើងផ្ទាល់តែម្ដងព្រោះថានៅនេះបើយើងដើរទៅវារៀងឆ្ងាយ resort គេធំខ្លាំងមែនតើ resort គេនេះដែរគឺមាន67 villa ដាច់ដាច់ពីគ្នាហើយគេមានអាងហែលទឹកធំមួយរេស្តុងហើយនឹងកន្លែង spa និងកន្លែង chill នៅពេលល្ងាចជាលក្ខណៈ bar តោះឥឡូវខ្ញុំបានមកដល់បន្ទប់របស់ខ្ញុំហើយជាប្រភេទបន្ទប់ villa បន្ទប់គេងមួយមានអាងហែលទឹកឯកជនបែរទៅសមុទ្រឥឡូវយើងដើរចូលមក review ទាំងអស់គ្នាអូខាងក្នុងបន្ទប់គឺស្អាតខ្លាំងមែនតើអត់ស្អាតបានទេព្រោះតែស្អាតខ្លាំងណាស់ហើយបន្ទប់យ៉ាងធំទូលាយហ្មងណាគេមានក្រែមួយហើយការរៀបចំបែបប្រណិតមិនថាតុកទូសាឡុងក៏អីគេរៀបចំគឺបែបប្រណិតស្អាតខ្លាំងណាស់អ្នកទាំងអស់គ្នាបន្ទប់នេះដែរគឺយើងអាចកេងគ្នា2នាក់ឬមួយក៏យើងអាចបន្ថែមម្នាក់ទៀតក៏បានដែរយើងគ្រាន់តែបន្ថែមតម្លៃគេតិចតិចទៅយើងអាចគេបានគ្នាដល់3នាក់ឥឡូវយើងក៏លើកទៅមើលបន្ទប់ទឹកវិញអូយសង់តែប៉ុនបន្ទប់យើងគេងហើយនិយាយទៅបន្ទប់នេះធំខ្លាំងហើយគេមានបាសថាបឡើងធំហ្មងហើយបន្ទប់ទឹកបន្ទប់មួយទឹកអីគឺគេដាក់សែនតម្លៃពីគ្នាបើងាកមកមើលខាងនេះគឺគេមានទ្វារបើកចេញទៅខាងក្រៅមានអាងហែលទឹកពីមុខបន្ទប់តែម្ដងអាងហែលទឹកគេនេះដែរគឺបែបឯកជនណាជាងអត់មានអ្នកគេឃើញឬមួយក៏អីនៅពីខាងក្រៅទេយើងអាចហែលទឹកបែបលក្ខណៈថាតោះខ្លួនណាយើងអាចមកអង្គុយអានសៀវភៅលេងឬមួយក៏ហែលទឹកលេងហើយសម្រាប់ពេលល្ងាចដែរគេក៏មានរេស្តូរ៉ង់នៅជាប់មាត់សមុទ្រនិងគេដុតភ្លើងញ៉ាំខុកថែលនៅមាត់សមុទ្រនឹងតែម្ដងតែដូចសានថ្ងៃនេះខ្ញុំមករៀងមេឃខ្មៅចង់ភ្លៀងឯអ្នកគ្នាអញ្ចឹងគេសាររងសាអីអស់ហើយបើយើងមកប៉ះចាំថ្ងៃធម្មតាគឺស្អាតខ្លាំងមែនតើអញ្ចឹងល្ងាចនេះខ្ញុំកំងភីសានិងភ្លាត្រីទៅញ៉ាំមុខបន្ទប់វិញតែម្ដងព្រោះមេឃរៀងភ្លៀងតិចៗដែរមកញ៉ាំមុខបន្ទប់អញ្ចឹងបាយាកាសឡើងអែមហើយចឹងចឹងអីអត់សមម្លេះម្នាក់ឯងទេគួរតែមក2នាក់ហើយសម្រាប់តម្លៃនេះដែរគឺគេរួមបញ្ចូលជាមួយនឹងអាហារពេលព្រឹកហើយនឹងសម្បត្តិទូកដែលយើងជិះមកបើអាហារពេលព្រឹកគេនេះវិញគឺគេរៀបចំជាលក្ខណៈ buffet គេមានច្រើនមុខខ្លាំងណាស់ទាំងអស់គ្នាមានកន្ទាមានសាច់មានអីចឹងទៅប៉ុន្តែមកលើកនេះគឺខ្ញុំញ៉ាំជាលក្ខណៈ bacon មួយនំប៉័ងអីតិចតួចចឹងណាហើយគេក៏មានផ្អែមលៀងមាត់ហើយនឹងទឹកផ្លែឈើដែរហើយអាហារពេលព្រឹកគេហ្នឹងគឺគេញ៉ាំនៅ restaurant ជាប់មាត់សមុទ្រដូចគ្នាតែសោយអីព្រឹកហ្នឹងងើបមករៀងភ្លៀងរិចរិចចឹងណាហើយខ្យល់ដែរចឹងគេក៏បិទតង់គេទៅកុំអីឃើញមាត់សមុទ្រស្អាតខ្លាំងណាស់អ្នកទាំងអស់គ្នាអើយអូខេឥឡូវវីដេអូយើងបានដល់ទីបញ្ចប់ហើយអរគុណសម្រាប់ការទស្សនាជួយ like page ដាវិការម្នាក់មួយផងសម្រាប់វីដេអូថ្មីទៀតបាយបាយ